កូនប្រុសស្រីត្រូវជាមនុស្សដូចតទៅកូនស្រីឪត្រូវជាមនុស្សមិនរឹងត្អឹងតែបើរឹងត្រូវរឹងប៉ឹងប្រឹងសិក្សាកូនប្រុសឪត្រូវជាមនុស្សមានប្រាជ្ញាព្រះផ្ដាំថាកុំស្នេហាស្រាស្រីល្បែងកូនស្រីឪត្រូវជាមនុស្សមិនជាប់នុយកុំស្នេហ៍លុយស្អុយគេឈ្មោះរស់ដូចផ្សែងកូនស្រីឪត្រូវជាមនុស្សចេះខ្លាចក្រែងព្រះសម្ដែងឲ្យទម្លាប់ជាប់សិលវិញកូនប្រុសឪត្រូវជាមនុស្សចេះស្មោះត្រង់កុំតាមចង់ក្រែងមិនសុខទុកមโนមនិញកូនប្រុសឪត្រូវជាមនុស្សតាមចេះវិញប្រឹងបំពេញធัวសន្តោសប្រុសមេត្តាកូនស្រីឪត្រូវជាមនុស្សមិនប្រមាទកូនស្រីឆ្លាតចេះប្រមើលមើលកិច្ចការកូនស្រីឪត្រូវជាមនុស្សទន់ចរិយាតែយ៉ាងណាសូមស្រីមុំកុំទន់ខ្សោយកូនប្រុសឪត្រូវជាមនុស្សចេះអត់ធន់ការស្រាលធ្ងន់កុំទម្រាន់ទន់បណ្ដោយកូនប្រុសឪត្រូវជាមនុស្សមិនថយក្រោយកុំចាំឲ្យមនុស្សស្រីច្រើនបានទៅមុខកូនស្រីឪត្រូវជាមនុស្សមិនលេះលោះពាក្យពីរោះមានរបៀបរៀបទំនុកកូនស្រីឪត្រូវជាមនុស្សរក្សាសុខបើខ្លាចទុកកុំជាមនុស្សទ្រុសសិលធម៌កូនប្រុសឪត្រូវជាមនុស្សចេះស្គាល់ខ្លួនចិត្តមមួនមិនអំនួតអួតខ្ទាខ្ទួកូនប្រុសឪត្រូវជាមនុស្សមិនញាប់ញួរជួបលោកធម៌ត្រូវពិចារថាមិនទៀងកូនស្រីឪត្រូវជាមនុស្សចេះដឹងគុណជាដើមទុននៃជីវិតពិតជាស្បៀងកូនស្រីឪត្រូវជាមនុស្សមិនលំអៀងសំដីទៀងពិតប្រកបមាត់ក្រអូបកូនប្រុសឪត្រូវជាមនុស្សចេះចាប់ផ្ដើមកុំច្បិចច្បាើមត្រូវប្រឹងប្រែងក្រែងខ្វះហូបកូនប្រុសឪត្រូវជាមនុស្សមិនចេះល្មោភតែបើទ្របត្រៀលដល់ខ្ជិលរិលបញ្ញាកូនស្រីឪត្រូវជាមនុស្សមិនច្រណែនរៀបបែបផែនជាមង្គលដល់គ្រួសារកូនស្រីឪត្រូវជាមនុស្សមានមេត្តាមិនអ៊ីសាក្នុងជីវិតពិតជាស្ងប់កូនប្រុសឪត្រូវជាមនុស្សដឹងប្រមាណក្នុងខ្លួនប្រាណរាល់យប់ថ្ងៃលេងឲ្យកប់កូនប្រុសឪត្រូវជាមនុស្សមិនអាភ័ព្វមិនត្រូវជាប់គ្រឿងញៀនញ៉ាមកាមគុណ5កូនស្រីឪកូនប្រុសស្រីកុំជាមនុស្សទ្រុសមិត្តភក្តិកុំជំពាក់ទ្របបំណុលបុលបញ្ចាំកុំរាប់រងធានាទ្របជាប់គ្រោះកម្មឪសូមផ្ដាំកម្មវិរាជាគ្រោះកាចកូនប្រុសស្រីកុំជាមនុស្សទ្រុសសីលាកុំគិតថាសិលនេះណាខ្លាកំណាចតាមពិតសិលជាទេវតាក្លាអង្គអាចមានអំណាចអាចប្រហារខ្លាកិលេសកូនប្រុសស្រីកុំជាមនុស្សទ្រុសមេត្តាស្រីនេះណាជាប្រព្រំកុំប្រហែសតែប្រហើនហ៊ានខោរខើត្រូវភ្លើងឆេះជាតិអ្នកចេះត្រេះរិះដឹងប្រឹងបូជាកូនប្រុសស្រីកុំជាមនុស្សទ្រុសបៃតាត្រូវដឹងថាប្រុសនេះណាជាព្រហ្មាបានសុខហើយក្នុងជំរំព្រំវិហារត្រូវមនីមនាភ្ងារលឹកនឹកតបគុណកូនប្រុសស្រីកុំជាមនុស្សទ្រុសប្រពុតត្រូវលំអត់កាយវាចាប្រាថ្នាបុណ្យកូនមានទានសិលភាវនាជាដើមទុនផុតទេរុនចាអបាយឆ្ងាយពីទុក្ខកូនប្រុសស្រីកុំជាមនុស្សទ្រុសព្រះធម៌កុំជាប់ជួរនៃកាមគុណសុនក្នុងគុកប្រឹងដើរតាមស្នាមព្រះបាទព្រះជន្មទុកកុំសម្រុកធ្វើដំណើរដើរផ្លូវមាកូនប្រុសស្រីកុំជាមនុស្សទ្រុសព្រះសង្ឃត្រូវនឹកត្រង់អង្គសាវកព្រះភគវីទ្រង់សាសនាព្រះចិនស្រីល្បីខ្ទួខ្ទាក្រងធម្មាជាបៃដកវិសុអៈកូនមាសឪពុកទាំងឡាយហើយព្រះធម៌មានហើយកុំធ្វើខ្វាក់ប្រឹងអានប្រឹងគិតឲ្យប្រចាក់ខណៈដ៏ល្អកុំកន្លងថ្ងៃ15កើតខែពិសាខជាថ្ងៃសម្រាកធ្វើបុណ្យឆ្លងព្រះពុទ្ធទ្រង់កើតជាចម្បងចម្លងសត្វលោកផុតភព3ថ្ងៃ15កើតខែអាសាឍកូនឪត្រូវឆ្លាតយល់សេចក្តីថ្ងៃនេះជាថ្ងៃប្រជានស្រីចាប់ផ្ដើមពោលស្ដីត្រាស់ទេសនាជាថ្ងៃកំណើតនៃព្រះធម៌ស្ដាប់ហើយតាំងគួរដល់ថ្លៃថ្លាដល់ពេលប្រសូតបានសោតាផុតចាកទុក្ខាក្នុងអាបាយថ្ងៃដែលព្រះសង្ឃមានកំណើតថ្ងៃ15កើតមិនមែនឆ្ងាយ គឺថ្ងៃតែមួយដែលធម្មកាយចាប់ផ្ដើមផ្សព្វផ្សាយដោយព្រះពុទ្ធ ព្រះពុទ្ធ ព្រះធម៌និងព្រះសង្ឃ កូនត្រូវអោនអង្គយ៉ាងលំអត់ គោរពបូជាដោយមោះមុត ប្រសើរបំផុតត្រង់ចិត្តស្អាត ថ្ងៃ15កើតមគ្គបូជា អង្គព្រះភគវាទ្រង់អវាទប្រាប់បេះដូងធัวក្នុងសន្និបាត គឺជាអវាទបាតិមោក ពិសាអាសាទមគ្គបូជា កូនឪគ្រប់គ្នាបញ្ញាប់ក្រោក ទៅវត្តស្ដាប់ធัวបាតិមោក កុំឲ្យចាញ់បោកមេក្នុងខ្លួន រៀបចំភ្ញីផ្កាគ្រឿងបូជា សំពះវន្តាឲ្យសុបសួន ធ្វើទានកាន់សិលឲ្យខ្ជាប់ខ្ជួន គំនុំគុំគួនកំបីមាន។